បងប្អូនសូមប្រុងប្រយ័ត្នខណៈនេះភ្លើងកំពុងតែឆេះយ៉ាងសន្ធោសន្ធៅនៅឃ្លាំងស្តុកសម្ភារៈធ្វើស្លាកយីហោរបស់ក្រុមហ៊ុនមួយនៅខណ្ឌព្រែកភ្នៅតាមព័ត៌មានបឋមខណៈនេះអគិភ័យកំពុងតែឆាបឆេះឃ្លាំងស្តុកសម្ភារៈចម្រុះធ្វើស្លាកយីហោរបស់ក្រុមហ៊ុនមួយដែលនៅក្នុងភូមិបែកកបសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញក្រោយពីទទួលបានដំណឹងនេះភ្លាមកម្លាំងសម្បត្តិកិច្ចជំនាញបង្ការពន្លត់អគិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានចេញរថយន្តពន្លត់អគិភ័យទៅជួយអន្តរាគមន៍ផងដែរតក្កិននឹងមូលហេតុខាងលើនេះខាងយើងនៅមិនទាន់ដឹងមូលហេតុច្បាស់លាស់នៅឡើយទេខណៈមុនពេលកើតហេតុបុគ្គលិកកំពុងតែធ្វើការនៅឃ្លាំងធំខាងមុខហើយស្រាប់តែភ្លើងបានឆាប់ឆេះសម្ភារៈនៅឃ្លាំងតូចខាងក្រោយយ៉ាងសន្ធោសន្ធៅតែម្ដងក្នុងករណីនេះដែរគេបានសង្ស័យថាបណ្ដាលមកពីទុសេខ្សែភ្លើងហើយពេលនេះសមត្ថកិច្ចកំពុងតែជួយទប់ស្កាត់ជាមួយនឹងរថយន្តជាច្រើនគ្រឿងកំពុងតែមកអន្តរាគមន៍តែដោយសារតែឃ្លាំងនៅផ្នែកខាងក្រោយធ្វើឲ្យរថយន្តពិបាកទៅដល់រហូតដល់កន្លះម៉ោងហើយនៅមិនទាន់អាចទប់ស្កាត់បាននៅឡើយទេអ៊ូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀតថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់គ្នា